សួស្តីបងប្អូនទាំងអស់គ្នានេះរៀបចំដីសាជាថ្មីនេះដាំដំណាំខានដាំមួយរយៈឥឡូវផ្ទីផ្ទីទុំហើយក្របទីទុំហើយឥឡូវសិនជាយើងអឺ អត់ដកវាចេញវាឥឡូវវាអង្គុះក្របពេញនឹងអញ្ចឹងយើងដាំអីទៅដាំបន្លែទៅគឺផ្ទីដោះពេញនឹងហ្មងបងប្អូនអញ្ចឹងវាវាទៅដំណាំយើងអញ្ចឹងណាអញ្ចឹងយើងដកវាយកទៅ ព្រោះនៅកន្លែងដីណាដែលតនេយើងអត់ត្រូវការដាំអីដាក់ទៅដឹងតែវាដុះពេញហ្នឹងហើយអត់បាក់ដាំទីគាត់តែលាក់ក្របណាដុះហ្នឹងឯងបងប្អូនមើលបងប្អូននេះខ្ញុំពតសំណាញ់ប៉ុណ្ណឹងដាំបានប្រហែលរងដែរបងប្អូននៅខាងក្រោយផ្ទះហ្នឹងសល់ដីប្រហែលជាប្រហែលម៉ែត្រដែរខ្លីដែរប្រហែលជា3 4ម៉ែត្រដែរដីមើលបងប្អូន នេះផ្កាផ្ទីបងផ្កាផ្ទីនេះអត់បាក់ដឹងទីអត់ខ្លាចទឹកក៏វារស់ដែរដឹងតែបន្លែដុះទីមកឯងតែឥឡូវទុំអស់ហើយវាចេញជាគ្រាប់ជាអីអស់ហើយទីឥឡូវកាលវាអត់ទាន់មានគ្រាប់យើងអាចអឺយកស្លឹកយកអីវាដើមវាស្លបានអញ្ចឹងណាបងប្អូនបាទអញ្ចឹងមានប៉ុណ្ណឹងបងប្អូនទាំងអស់គ្នាជួយ subscribe អស់គ្នាអ្នកមួយផងបាទអរគុណច្រើនបាទសូមគោរពលាទាំងអស់គ្នា។